តោះយើងមកស្រាយអត់តែធ្វើទី3ទៅអត់ Z បាង Z ទី3នឹងមែនអត់ ទី2ទី3ទីម៉ែខ្លះទី2ទី3ដូចគ្នាតោះទី2ទី3តោះយើងមកទី3អូខេតាមធម្មតាពេលអញ្ចឹងគឺយើងត្រូវតែវាចូលរៀងពិសេសអញ្ចឹងយើងចែកនឹង4មកយើងបានអានេះដក1លើ2អានេះឬ3លើ2គុណជាមួយ e តើតន់ទេប៉ុណ្ណាតន់បងតន់អូខេចំណុចឡើយហ្នឹងតន់អញ្ចឹងបងប្រាប់តើណែឃើញដក1តូចជាង0ទេដក1តូចជាង0ដក1លើ2តូចជាង0ដក1លើ3ក៏តូចជាង0ដែរតើអត់អញ្ចឹងមានន័យថាអានេះគឺកុសអាល់ហ្វាហ្នឹងគឺតូចជាង0ស៊ីននៃអាល់ហ្វានេះក៏តូចជាង0ដែរព្រោះនេះគឺជាតម្លៃស៊ីនរបស់កុសអានេះគឺកុសចំណែកនេះគឺស៊ីនចាតើអត់អញ្ចឹងយើងមើលកុសតូចជាង0ស៊ីនតូចជាង0ស្ថិតនៅក្នុងកាត់ត្រង់ទីណាណាកាត់ត្រង់ទី3អូខេកាត់ត្រង់ទី3គឺវាស្ថិតនៅកន្លែងនេះតោះអញ្ចឹងប្រវែងទំមុំប៉ុណ្នេះប្រហែលដឺក្រេ180ប៉ុណ្នេះ90ដឺក្រេ90ប៉ុណ្នេះទៀតប្រហែលដឺក្រេ90ទៀតចឹងបូកជុំ180ឥឡូវយើងគិតទៅ90 90នេះ90ដែរដល់ចាចឹងមិនដឹងគ្រាន់តែសរសេរតម្លៃលេខនេះអត់គិតសញ្ញាដកនេះសរសេរកុសធម្មតាមានន័យថាអត់ទាន់គិតទេកុសនៃប្រមាណបានស្មើ1លើ2កុសប្រមាណស្មើ1លើ2កុសអាល់ហ្វាស្មើ1លើ2ស្មើនេះ1លើ2យើងសម្គាល់ថាខ្លីដល់ចាបងកុសខ្លីមានន័យថាមុំធំកុសខ្លីមុំធំដោយសារនេះគឺជាអ x តំណាងឲ្យអកុសញ៉ាអញ្ចឹងកុសតម្លៃលេខទូចកុសធំអញ្ចឹងកុស60ទំមុំ60ផាយលើ5 50ផាយលើ3ចេះនេះដាក់សញ្ញាដកដដែល e ដាក់នៅខាងមុខស៊ីនក៏ផាយលើ3ដែរយើងមកងាកមើលកន្លែងដោយសារថាយើងឃើញកុស1លើ2អញ្ចឹងដល់ពេលដល់អស៊ីនឬ3លើ2ដូចគ្នាអញ្ចឹងមានន័យថាយើងអាចដាក់បានអញ្ចឹងយើងមុនដំបូងគឺយើងត្រូវសរសេរកុសនិងស៊ីននៅក្នុងកាត់ត្រង់ទី1ជានិច្ចជំហានទី1សរសេរកុសអាល់ហ្វាស៊ីនអាល់ហ្វានេះក្នុងកាត់ត្រង់ទី1ជានិច្ចដល់ពីសរសេររួចដោយសារធាតុពិតវានៅក្នុងកាត់ត្រង់ទី3តែឥឡូវយើងសរសេរនៅក្នុងកាត់ត្រង់ទី1អញ្ចឹងយើងត្រូវប្រែប្រួលវាពីទី1ទៅទី3អញ្ចឹងយើងធ្វើបែបណាមានចម្រើស2ទី1ដោយសារតែកាត់ត្រង់ទី3មានន័យថាអានេះយើងរុញមក90ដឺក្រេតើបាននេះ180ឈានចូលមកដល់នេះមែន270ដឺក្រេ270ដឺក្រេកាត់ត្រង់ទី3 270ដឺក្រេអញ្ចឹងស្មើប៉ុន្មានផាយយកផាយលើ2ស្មើ3ផាយលើ3ផាយលើ2ចឹងយើងសរសេរបាន4កតាឲ្យកុសនៃ3ផាយលើ2ដកជាមួយនឹងសេបែបនឹងយកតែម្ដងទៅស៊ីននៃ3ផាយលើ2ដកជាមួយនឹងផាយលើ3កន្លែងនោះអនឯងមើលទាន់ទេមើលបងឯកន្លែងផាយបូកផាយលើ2ស្មើ3ផាយលើ2ពីមកពីណា3ផាយលើ2ហ្នឹងដោយសារនេះមុំនេះ បងបរិញ្ញាឯងយល់ណាមានន័យថាក្បួនវាមិនអញ្ចឹងទេតែបរិញ្ញាយល់អានេះមិន90ដឺក្រេតើអត់ចាមកដល់នេះមែនថ្ងៃតើអត់នឹងបងចូលមកដល់ត្រង់ចំណុចនេះគឺ3ផៃលើ2ផៃបូកផៃលើ2 180ដឺក្រេបូក90ដឺក្រេ180ដឺក្រេបូក90ដឺក្រេទៀតវាបាន270ដឺក្រេនេះ270ស្មើតម្លៃនេះអញ្ចឹងយើងគ្រាន់តែយកដោយសារកាត់ត្រង់ទី3អញ្ចឹងយើងយកតម្លៃ3ផៃលើ2ហ្នឹងយកមកដកកាត់ត្រង់ទី1មកគឺឃើញមុំរបស់វានៅទីនេះឥឡូវធ្វើលំហាត់មួយទៀតចឹងម្នាក់ដកទៅគឺឃើញអូតូបន្តិចអត់ចាំបាច់ទៅញ៉ៃច្រើនទី2ដល់ស្មើដក2បូក2ឬ 3e ដក2ឬ 3e ចឹងដូចសពដងមុនចឹងយើងគ្រាន់តែទាញវាមកដើម្បីវាចូលរៀងដក1លើ2នេះបូកឬ3លើ2នេះ e ដល់ពេលអញ្ចឹងយើងនឹងសរសេរអញ្ចឹងកុសនេះដក1លើ2នេះតូចជាង0តើអត់ឬ3លើ2នេះធំជាង0 អញ្ចឹងវាសាក់មួយមូលជាមួយនឹងតម្លៃស៊ីនតម្លៃកូននេះគឺតូចជាង0ស៊ីននេះគឺធំជាង0ធំជាង0គឺកូតូចជាង0ស៊ីនធំជាង0នៅកាត់ត្រង់ទីប៉ុន្មានកាត់ត្រង់ទី2 Yes កាត់ត្រង់ទី2អញ្ចឹងយើងសរសេរសមីការនេះក្នុងកាត់ត្រង់ទី1ដែលយើងដាក់សញ្ញាដកដដែលកូសមិញគឺអីគេកូសនៃមុំ60ដឺក្រេអ៊ីស៊ីននៃមុំផៃលើ3អញ្ចឹងហ៎អញ្ចឹងគេចង់មកអានេះបូកអានេះបូកអញ្ចឹងយើងសរសេរវានៅក្នុងកាត់ត្រង់ទី1យើងសរសេរកូសផៃលើ3បូកអ៊ីស៊ីនផៃលើ3កាត់ត្រង់ទី1យើងសរសេរវាប៉ុន្តែតម្លៃវាគឺក្នុងកាត់ត្រង់ទី2អញ្ចឹងយើងរុញពីទី1មកទី2ធ្វើម៉េចគឺនេះជាកាត់ត្រង់ទី2មិនអញ្ចឹងទេចន្លោះនេះកាត់ត្រង់ទី2អញ្ចឹងអានេះប៉ុន្មានមុំប៉ុន្មាន180ស្មើផៃហ៎180ដឺក្រេផៃស្មើ180ដឺក្រេគិតក្នុងមុំបើគិតក្នុងតម្លៃគឺស្មើ3.14 3.14អញ្ចឹងយើងគ្រាន់តែសរសេរវាមកអញ្ចឹងយកថ្ងៃហ្នឹងដកជាមួយនឹងកាត់ត្រង់ទី1យកអាថ្ងៃហ្នឹងដកជាមួយនឹងកាត់ត្រង់ទី1របស់យើងកាត់ត្រង់ទី1របស់យើងគឺប៉ុន្មានផៃលើ3អញ្ចឹងយើងធ្វើមក4កូសនៃផៃដកផៃលើ3បូកអ៊ីស៊ីនផៃដកផៃលើ3ត្រឹមត្រូវតែម្ដងយើងកែនេះមកគឺឃើញតម្លៃវាតន់ទេប៉ុណ្ណឹងតន់តន់អូខេយល់ជាងមុនឬក៏មិនដែរយល់ជាងមុននឹងមកប្រាប់ឲ្យមករបៀបចប់សពគ្រប់ប៉ុន្តែគេនេះទៅបើសិនជាណាមានការជួបក្នុងដែរណាអាចគិតបានវាស្មើប៉ុណ្ណឹងឯងស្មើប៉ុណ្ណឹងបើណាគេនេះកោប៉ុណ្ណឹងទៅគឺឃើញតម្លៃវាគឺដក1លើ2តែម្ដងបើណាគេនេះស៊ីនប៉ុណ្ណឹងទៅគឺឃើញតម្លៃវាគឺឬ3លើ2តែម្ដងមានខុសគ្នាទេតោះឥឡូវសាកមួយទៀតនេះ